ទៅមេតបឆាប់ផ្ដាំគេតែស្ងាត់ស្ងាត់ទៅថាកុំឲ្យតាមចាប់មកពូធានទៀតកុំចាប់គេសោះស្អែកយើងអាចយករឿងចាប់មកពូធានមកធ្វើចលេះដើម្បីបិទបាំងខ្ញុំចាំងអួយមិនអាចចេញមិនអាចចូលតល់តែបានហ្នឹងជប់សិនបងប្រុសរបស់ខ្ញុំអ្នកភូមិគឺអសារចេញចូលតំបន់ខាងកើតណាងាយស្រួលទេក្នុងពេលជាមួយគ្នាពួកយើងយករឿងតាមចាប់មកពូធានមកធ្វើចលេះនៅតំបន់ភ្នំខាងកើតយើងបកហាត់បាញ់កំភ្លើងរយៈពេល3ថ្ងៃក្របកំភ្លើងអត់មានភ្នែកដើម្បីជៀសវាងធ្វើឲ្យអ្នកភូមិត្រូវរបួសហាមឃាត់ពួកគេមិនឲ្យចេញចូលក្នុងភូមិវត្ថុប្រើប្រាស់ចាំប្រចាំថ្ងៃរបស់យើងពួកគេទុកឲ្យពួកយើងជាអ្នកប្រកបគង់ឡានស៊ីនលោកបច្ចុប្បន្នរបស់យើងមែនណាលោកមេតបាតាភ្នោនេះគាត់ឬមួយមិនគាត់ទេគាត់ទេតោះគាត់គាត់យកឲ្យខ្ទេចតោះលោកមេតបបងប្អូនពួកឯងស្ដាប់ឲ្យច្បាស់មកពូធានត្រូវយើងកម្ចាត់ហើយបើពួកឯងសុកចិត្តនៅទីនេះធ្វើការជាមួយលោកមេតបសុនពួកយើងស្វាគមន៍ណាស់ម្យ៉ាងទៀតមិនធ្វើបាបពួកឯងទេបើពួកឯងមិនព្រមពួកឯងអាចទៅផ្ទះបានពួកយើងក៏មិនធ្វើបាបពួកឯងដែរហាមទាំងឲ្យប្រាក់សហួយដល់ពួកឯងទៀតផងពួកឯងគិតមើលបានច្បាស់ទៅឲ្យតែបានបាយហូបពួកខ្ញុំសុកចិត្តនៅទីនេះមែនហើយមែនហើយត្រូវហើយមែនហើយមនុស្សទាំងនេះខ្ញុំប្រកល់ឲ្យលោកហើយណាលោកឋានលើកនេះអរគុណលោកហើយទើបអាចបោះសំណាញ់ចាប់ពួកមកពូធានបានណាកុំនិយាយអញ្ចឹងកំចាត់មកពូធានការពិតជាទូនទីរបស់ពួកយើងទេណាល្អសំជាកងទ័ពរបស់រាជនិយមមែនលោកជិនគួរសំពីហើយមិនដឹងថាពួកទៀនអ៊ីងចាប់មកពូធានបានហើយនៅទេណាលោកមេតបរៀបចំសំណាញ់មេឃពួកគេប្រកាសជារត់មិនរួចទេអូមែនហើយចៅប្រេងនៅភូមិម៉ាឡានត្រូវយើងកំចាត់អស់ទៅហើយខ្ញុំគួរតែទៅភ្នំខាងកើតជួបលោកមេតបដែរហើយណាបានកិច្ចការដំណើរសល់ពួកយើងដោះស្រាយខ្លួនឯងណាលីអើយសុនទៀនអ៊ីងមុនក្រោយយើងគង់ទៅចាត់ការអីទីត្រូវតែជំរះជំជីជាមួយឯងអើយទៅយើងបបោនអមមិនយើងធ្វើសក្តិមិនជោគជ័យកូនចៅរបស់ម៉ាក់ពូធីនស្ទើរតែយើងកំចាត់បានទាំងអស់ទៅហើយអូបន្តែឋាននៅក្រោមស្ថានភាពកម្លាំងតបដ៏មានព្រៀបរបស់យើងនេះគឺពួកយើងនៅតែឲ្យមេចៅព្រៃម៉ាក់ពូធីនរត់ដូចជាម្ចាស់ទៀនដើម្បីប្រុសស្លាប់និងរបួសច្រើនណាស់រឿងនេះយើងមិនបិទចិត្តតរទៅតាមដំណឹងលើថាយើងទទួលបាននោះនៅពេលនេះម៉ាពូទៀនកំពុងតែលាក់ខ្លួននៅក្បែរភ្នំខាងកើតព្រោះថារឿងដែលយើងសម្រេចចិត្តនោះត្រូវចាប់ពីពេលនេះតទៅគឺបិទភ្នំខាងកើតតរតែមានលិខិតចាញ់ចូលមានហត្ថលេខារបស់យើងទើបអាចចាញ់ចូលបានបើមិនចឹងទេអត់មានលិខិតទេនោះអ្នកណាក៏ដោយបើទោះជាប្រងក៏ដោយក៏មិនឲ្យចាញ់ចូលដែរស្រាប់បានទេខាងមុនជាងបាទលើនេះលោកទទួលខុសត្រូវដឹកនាំកងទ័ពលេខ5របស់លោកអនុវត្តទៅបានម្យ៉ាងទៀតក្នុងសង្គ្រាមបាញ់មិញនេះមានមនុស្សជាច្រើនក្នុងចំណោមពួកឯងបានបង្ហាញអំពីកម្លាំងធ្វើសឹកឲ្យយើងមិនពេញចិត្តតរទៅសោះដោយសារតែចឹងយើងសម្រេចចិត្តយកភ្នោខាងកើតធ្វើជាទីតាំងកណ្ដាលដើម្បីបង្ខំកងទ័ពអស់រយៈពេល3ថ្ងៃជាវិញប៉ះពាល់ដល់អ្នកភូមិក្នុងអំឡុងពេលវត្តហាននេះអត់មានការអនុញ្ញាតរបស់ខ្ញុំ
្នុងតំបន់ភ្នំខាងកើតហាមខន់មិនឲ្យនរណាចេញចូលនោះទេណាដឹងណាទេអានថាឈៀងបាទដឹកនាំកងទ័ពទី2របស់ឯងអនុវត្តភ្លាមមើលបាទអ្វីនឹងអ្នកណាឯងចូលមកហ៎សុនទិនអ៊ីងសុអ៊ីងនេះធ្វើនឹងខ្ញុំដឹងលោកមិនចង់ជួបខ្ញុំមែនទេនេះនិយាយសេចក្ដីនឹងនៅក្នុងព្រៃភ្នំខ្ញុំខ្លាចនេះមិនទម្លាប់មិនបានណាសុនទិនអ៊ីងនិយាយប្រាប់ខ្ញុំមកមិនបានជាលោកចង់ទៅកោះភ្នំខាងកើតនេះនិយាយសេចក្ដីនឹងខ្ញុំកំពុងកំចាត់ចោលព្រីភ្នោខាងកើតនិយាយទៅព្រៃប្រាស់ពេលហ្នឹងអំស្មានថាកែកណ្ដាលលោកធ្វើគ្មានអ្នកណាដឹងអសោះពេលអត់លោកនិយាយជាមួយលៀងឡាងសៀននោះខ្ញុំស្ដាប់លើអស់ហើយជួយនាងលោកកំរុកឡេះលោកបកទៅហ៊ានចាញ់ភ្លាមតែហើយចាញ់ភ្លាមតែត្រូវហើយខ្ញុំចង់កោះភ្នោខាងកើតមែនបាទតោះសមត្ថនេះរលួយនៅក្នុងដីសុកចិត្តឲ្យខ្ញុំមានភាសាជាងណាតាមែននេះតាលោកមិនដឹងថាខ្ញុំជារាជវង្សរបស់មហាឆេងទេលោកធ្វើនេះគឺចង់កាត់ភ្នក់ដំតារបស់ខ្ញុំមិនមែនទេនិយាយរឿងនាងកំជិះចាក់រឹកខ្ញុំអីណាខ្ញុំធានាខ្ញុំនឹងស្រឡាញ់នាងអស់មួយជីវិតគឺមិនមាច់ប៉ះអំពីមនុស្សស្លាប់ទាំងអស់នេះទេមិនណៃដល់ទេអញ្ចឹងកាលពីមុនមិនបានជិះលោកកហកខ្ញុំលោកកហកខ្ញុំទៅជិះមានរឿងអីកាលឡើងក្តោយគឺខ្ញុំស្រឡាញ់នាងគឺជាការពិតនាងជឿខ្ញុំទៅណាសុំទិនអីខ្ញុំស្អប់លោកម៉េចណែសួយសាក់ខ្ញុំនិយាយសិនទៅខ្ញុំមិនកប់មកចំពោះនាងខ្ញុំខ្ញុំណែបានណៃថាម៉េចមានតែល្មមដល់នាងអត់នាងនៅក្នុងបទីមួយរយៈហើយណាទាហានជូននាងស៊ូទៅវិញណាបានបានសំទៀនអ៊ីងខ្ញុំស្អប់ខ្លួនអញណាតែនៅឡានចេញខ្ញុំបែរជាជឿលោកស៊ុយស៊ុយតាក់ខ្ញុំសិនណា
ចាំខ្ញុំប៉ះបើនាងវិញប្រកាសកងទ័ពរៀបគ្រប់គ្រងកងពលទី12ជួរទី2នឹងធ្វើការបង្ខាត់កងទ័ពរយៈពេល3ថ្ងៃនៅជុំវិញភូមិម៉ាឡានគ្រាប់កំភ្លើងអត់ភ្នែកជាវៀងកំឲ្យអ្នកភូមិត្រូវរបួសដោយគ្មានការចាំបាច់ក្នុងពេល3ថ្ងៃខាងមុខនេះសូមចាកចេញពីភូមិមេទ័ពកងពលទី12របស់កងទ័ពយើងសុនទិនិញល្មមអាឥឡូវនេះបងសុនជិះមេទ័ពឲ្យមែនទេទៅតែច្បាំងឥឡូវកងទ័ពបង្ខាត់ទៀតឧស្សាហ៍មែនដល់បងហើយត្រូវហេលោកមើលគាត់មើលចំណែកពួកលោកវិញច្បាំងឈ្នះតែម្ដងគឺឈប់ហាត់ហើយមិនទាន់កំចាត់ចោលមកហ្វូធានបានផងស្អែកបាក់ហាត់បន្តយេសបងសុនអាចចាំមែនហើយពួកយើងច្រើនយ៉ាងនេះនៅគួរសមដាក់ពួកយើងទៀតនោះគាត់តែ3ថ្ងៃតើពួកយើងប្រកាសជាស្ដាប់តាមគាត់ហើយដល់គ្រាសងំនៅក្នុងភូមិមិនចេញទេត្រូវហើយបងបងប្រុសនិយាយត្រូវមិនខុសទេ5 6ថ្ងៃក៏បានដែរមែនទេពួកឯងមកតាមខ្ញុំណាចាប់ឡើងទៅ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 ខ្ញុំយល់ថាសុនទៀនអ៊ីងមានបញ្ហាសង្ឃឹមថាខ្ញុំគិតផ្ដាស់បងសុនមានបញ្ហាហីថាគាត់ជួយកម្ចាត់ម៉ាស់ហ្វូធានឲ្យយើងទៀតផងរឿងតែនេះពួកអូនមិនយល់ទេតែខ្ញុំបារម្ភពីផ្លូវខាងកើតបើជាមកពីខ្ញុំធ្លាប់ជាសមាជិកក្នុងកងការពារភ្នំដូច្នេះខ្ញុំមានប្រតិកម្មណាខ្ញុំចង់ទៅសួរសុនទៀនអ៊ីងសួរគេមើលថាតើរឿងតាយ៉ាងម៉េចតើអស់គ្នានៅភូមិចាំខ្ញុំហើយណាខ្ញុំតែមិនផ្លែទេត្រឡប់មកវិញហើយអូនទៅជាមួយបងដែរពួកខ្ញុំទៅដែរពួកឯងស្ដាប់ខ្ញុំណានៅក្នុងភូមិចាំខ្ញុំហើយបាទ3ពេលក្រោយខ្ញុំនៅតែមិនព្រមត្រឡប់មកវិញទេពួកឯងនាំអ្នកភូមិទៅភូមិធានជីងរបស់បងស្រីអូនទៅហើយប្រាប់គេថាភ្នំខាងកើតមានរឿងហើយបងតប20អូនឲ្យអូនទៅជាមួយបងទៅទៅអើយតើអូនស្ដាប់បងដែរទេមែនទេបងទៅតែផ្លែនមកវិញហើយមកទៅហើយណាចាមកទៅណាអេបងប្រយ័ត្នប្រយែងផងចុះនោះអ្នកគេមកមានជិលលំតំណាខោចចូលមកហ្នឹងមកកែមកខោគាត់ខំឈ្នះហ្នឹងគាត់មកលុមីតបបើសិនជាឆ្លោះស្រួយអីពួកយើងខិតមិនទៅទៅនោះអ្នកគេមកណៃចូលបានទេជិះចេញសុនទៀនអីចេញព្រះមកសុនទៀនអីចេញមកសុនទៀនអីហ៎អេបងប្រុសបងមកធ្វើហ្នឹងចូលមកមិនបាញ់និយាយទេនិយាយកន្លែងនេះហើយខ្ញុំសួរឯងម៉េចបានជាឯងចង់បិទភូមិម៉ាឡានឡោមព័ទ្ធភ្នោខាងកើតលើប្រកាសបាននិយាយច្បាស់ហើយតើតាមចាប់ម៉ាហ្វូធានហើយឆ្លៀតពេលហ្នឹងបកខាងកងទ័ពណាតាមចាប់ម៉ាហ្វូធានតាមចាប់ម៉ាហ្វូធានឯងប្រើទៅហិនពីកងពលចំណែកអ្នកនៅខាងកើតនោះមានកងទ័ពកងពលស្ថិតនៅក្នុងភាពច្បុកច្បល់ណាណែសំទុននេះគឺជាអត្តកម្បាំងរបស់កងទ័ពមិនអាចប្រាប់បងបានទេណាបានខ្ញុំសួរឯងម្ដងទៀតម៉េចបានជាសួរឯងនៅក្នុងបន្ទាយទៅហិនរបស់ឯងតែឯងមានកំណត់អីមកលើនាងដើម្បីប្រើប្រាស់ឋានៈរបស់នាងងាយស្រួលក្នុងការចាត់ការបងប្រុសបងនិយាយតែគ្នានឹងក៏ភ្នោះកាកខ្ញុំអត់មានទេហើយចំពោះរឿងស៊ូអ៊ីងនៅក្នុងបន្ទាយរបស់ខ្ញុំនោះក៏ជាអត្តកម្បាំងរបស់កងទ័ពដែរនិយាយតែផ្ដាស់តាមពិតឯងមានកំណត់ចង់កោះភ្នោះខាងកើតអត់មានទេបើទោះយ៉ាងណាក៏ដោយសុនទិនអ៊ីងខ្ញុំនេះគឺជាមេតបនៃកងពលទី12ដែរខ្ញុំចិត្តត្រូវមកប្រធានឯងមិនសារភាពទេយើងមិនដឹងតាមពីដំបូងតែយើងមនុស្សស្មាតថាឯងហ៊ានធ្វើយ៉ាងនេះតើទៅសោះទៀនអីឯងទៅគិតឲ្យច្បាស់
កុំធ្វើខុសមកពេលខ្លាចទៅជាអ្នកទស្សនប្រវត្តិសាស្ត្រម្យ៉ាងទៀតឯធ្វើនេះគឺទុកខ្ញុំជាសត្រូវបងប្រុសបងគិតច្រើនពេកហើយខ្ញុំបង្ហាត់កងតមែនឯស្មានថាខ្ញុំមិនដឹងហើយឥឡូវឯខ្វះប្រាក់ខែទីហ៊ានឯយកអ្វីមកបងបកតបឯងមកអីទៅនេះនេះគឺជាប្រាក់ដែលមូលដ្ឋានកងតបនៅណានជិញគេឧបត្ថម្ភមកយើងឯថាឯងអាជនបងប្រាស់ឯងនេះលំតំលំតំតំតំកំក្រៅទៅធៀមទៅធៀមណែដាក់ខ្លួនចុះដាក់ខ្លួនចុះហើយនោះនេះថាចេញខ្ញុំមិនដកកងតបទេខ្ញុំគឺជាកងតបកំពុងតែអនុវត្តនៃការងារណាយើងឲ្យឯងដកតបលំតំធៀមបងប្រុសបងជាបងប្រុសរបស់ខ្ញុំខ្ញុំមិនតតអាចទេបងទៅហ៊ីសុនណែយ៉ាងម៉េចលំតបអូលំតបបងប្រុសបងជាបងប្រុសរបស់ខ្ញុំខ្ញុំមិនតតអាចទេបងទៅចុះសុនបងតាចុះខ្ញុំនិយាយម្ដងទៀតណានេះគឺជាជាកងទ័ពខ្ញុំត្រូវធ្វើតាមលោកជីនអញ្ជើញទៅទៅទៅតែយើងយើងចេះដើរខ្លួនឯងព្រោះឯងប្រមាណអ្នកតាមចាំគេភ្លាមណាបានទៅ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 តែយើងទៅតែយើងលោកណាចូលទៅបានទេឲ្យយើងចូលទៅបានទេលោកណាចូលទៅបានទេឲ្យយើងចូលទៅយើងចង់ជួយសុនទៀនអីឲ្យយើងចូលទៅឲ្យយើងចូលទៅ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 ជិះចេញចេញយើងចង់ជួយសុនទៀនអីទៅចេញចេញយើងអត់នាងមិនអាចចេញក្រៃនេះបានទេខ្ញុំចង់ចេញក្រៃចូលចូលចូលលោកទីប្រឹក្សាលោកទីប្រឹក្សាគេដេញចឹងរហូតហ៎សំរេការគេដេញចឹងរហូតហ្មងពួកឯងមើលគេបានល្អកុំឲ្យគេរត់រួចបើសិនជាគេរត់រួចណាពួកឯងត្រូវស្លាប់ទាំងអស់គ្នាហ្នឹងហើយបាទឯងម៉េចនេះបាទលោកទីប្រឹក្សាគេខ្ញុំនឹងលោកមេតបចេញបាត់ឯងនាំបងប្អូនយើងទៅភូមិម៉ាឡានចាប់អ្នកភូមិទាំងនោះចងទាំងអស់ណាចង់បើពួកគេចង់ប្រឆាំងនោះសម្រាប់ការនៅនឹងកន្លែងបាទបាទខ្ញុំកោះភ្នំនេះតើវាខ្លាយជាយ៉ាងណាបាទមិនកោះទេទីហ៊ាន30000អ្នករបស់យើងនេះ
កងពលទី12របស់យើងមានប្រាក់មកពីណាអត់មានកងទ័ពអត់មានកន្លែងសម្រាប់ឲ្យស៊ុនទីនអ៊ីងខ្ញុំឈរជើងនៅកន្លែងណាបងមើលណោះបងគ្រាន់តែមកដល់ពួកល្ខោនចេញមកអស់ហើយបើឆាននាំគ្នាជិះចេញទៅបានចឹងទេយើងមិនគួសំទេណាពួកឯងចូលមកកន្លែងហាមឃាត់គឺខ្វះការគួសំធ្វើមហាចេញសំពួកឯងចេញភ្លាមមើលល្បងអញ្ចឹងខ្ញុំចូលទៅប្រកួតជាមួយពួកគេចុះណាមិនទេធ្វើស្រួលបុលណាថាមិនជិះហើយអ្នកកាំងភ្លើងមកអ្នកកាំងកភ្លើងអំភ្លាមអ្នកភ្លាមកភ្លាមបាញ់ចប់សិនកុំមកបាញ់បងប្រាប់ទាំងពីរពួកបងទៅវិញទៅពួកគេមិនមែនជាទាហានទេពួកគេគឺជាចោរព្រៃស៊ុយនាងឈប់ធ្វើបាបទៀតទៅគាត់កំភ្លើអត់មានភ្នែកទេណាឆាប់ថយចេញទៅអាចចង់ទៅក្នុងខាងកើតជន់ពលឹកខ្លួនយើងនឹងមិនតបកំចាំអីឆាប់ចេញពីជាភ្លាមទៅស៊ូអ៊ីងមានរឿងអីទៅផ្ទះចាំនិយាយគ្នាបានទេតើបានណាអាចបាត់បាត់ទៅសុនទីនអ៊ីងយើងមិនអាចអត់មានអ្វីទៅនិយាយគ្នានោះទេបាត់បាត់ទៅខ្ញុំធ្វើបែបនេះក៏ដើម្បីឲ្យពួកយើងបាននៅជាមួយគ្នាដែរអាចឈប់និយាយទៀតទៅឃើញមុខមាត់របស់ឯងយើងចង់តែក្អួតយើងចង់តែសម្លាប់ឯងចោលទេអាចកំបាត់មកខ្ញុំតែឈៀងកាពីលុំមិនទប់បាទសួយសួយសួយនឹងញ៉ាំបាយទៅហើយនឹងហ៎យ៉ាខោឆាប់ឡើងឆាប់ឲ្យគ្រប់ពេលមកតើជួយញ៉ាំបានណាបាទឆាប់ឡើងបងប្អូនស្រួយថានតាជើងថាមិនជើងបាទនាំគ្នាចូលភ្នំខាងកែភ្លាមបាទបងប្អូនតើយើងសំណើចូលចូលយ៉ាងម៉េចប្រហែលជាមានរឿងហើយមានរឿងអីចាំតាមខ្ញុំមកមកចាប់ឡាអឺពីបងកងតរបស់ស៊ុនទេអ៊ីងជិតចូលក្នុងភូមិមកហើយណាថាម៉េច
កងទ័ពសុនទៀនអីងសង្គោះឯងស្វាងភ្នែកទៅដឹងហើយហេខ្ញុំមិនឃើញច្បាស់ណាត្រូវហើយប្រកបជាគេខ្ញុំក៏មើលឃើញដែរគេមិនត្រឹមតែចាប់បងជីនទេគេក៏មកលើកលែងឲ្យពួកយើងដែរអញ្ចឹងតើគិតយ៉ាងម៉េចទៅនឹងប្របោផ្ដោះមនុស្សនៅក្នុងភូមិសិនទៅយើងត្រូវតែកំចាត់ក្រុមតូចតាចនេះចោលសិនចាំគិតទៀតបាទទៅយើងទៅអ្ហ៎បងដាក់ព្រឹងចុះខ្ញុំកុំដាក់ឲ្យលឹកខ្ញុំតែកុំបាញ់ខ្ញុំចុះចាញ់ហើយខ្ញុំចុះចាញ់ហើយនៅខ្ញុំដាក់ចុះដាក់របស់ខ្ញុំដាក់និយាយទៅចាប់ជាតិអីជឿតែខំនៅកន្លែងណាបើហ៊ាននិយាយពាក្យកុហកតែកន្លះម៉ាត់យើងនឹងសម្លាប់ឯងចាខ្ញុំនិយាយទៅខ្ញុំនិយាយគាត់ត្រូវគេចាប់ឃុំទៅហើយអើលោកចាឆាំមកវិញណែណែអោះអ្នកភូមិម៉ាឡានតុងខ្សោយសម្បានណាពួកយើងបាញ់តែប្រមាណក្រុមស្លាប់អស់ទៅហើយអោះថ្ងៃក្រោយមានឱកាសឡើងបនសាយឲ្យឡើងប្រាក់ខែទៀតបានហើយបានខ្ញុំដឹងហើយប្រកាសជាមានចំណាយហើយទៅចង់ឆាប់ចូលទៅពួកឯងឡើងយើងទៅឡើងយើងយើងក៏ចង់ជួយមិត្តរបស់ពួកឯងដែរទីនជួយស្រាយខ្សែយើងផងទៅនិយាយឆ្អែតឲ្យណាយើងនឹងយាមឯណាឯហ៊ានកម្លាំងទៀតយើងមិនគួរសាច់ខ្លួនឯងទៅអឺមកគូណាចឹកនេះវិញបងជីនបងជីនបងមិនអីទេបងជីនឆាប់ឡើងឆាប់ស្រាយអត់ខ្ញុំបងជីនបងយ៉ាងម៉េចហើយអត់អីទេជួយស្រាយចំណៅបងទៅបងជួយស្រាយលើឆាប់ឡើងមកអត់ព្រមឆាប់ឡើងបងបងយ៉ាងម៉េចនេះឯងមកបងខោអៅគេនោះឆាប់ទៅលឿនឆាប់មកបងរងទុកហើយអ្នកអ្នកទាំងអស់គ្នានិយាយឆ្អែតហើយនោះឆាប់ឡើងទៅចេះឡើងអត់ដឹងបងជីនអ្នកយកទៅនេះអ្ហ៎វិបាយវិបាយអ្នកទៅរត់បានហើយអ្នកទៅរត់បានហើយណាអ្នកទៅអ្នកទៅរត់បានហើយអានអីបងតមុនទៅបងទៅខាត់សុនទៀនអីមិនបានទេបងនៅមិនទៅទៀតគឺយឺតពេលហើយបងមិនខ្វល់ទេតើអូនចង់ឲ្យបងឈរអោបដៃមើលសុនទៀនអីគាត់ក្នុងខាងកណ្ដាលមែនទេទោះជារកស្លាប់ក៏បងទៅតែរៀបរៀងពួកគេដែរមិនបានពួកគេគ្នាច្រើនយ៉ាងនេះបងទៅទាំងបែបនេះគឺមានតែស្លាប់ដល់តែទេតែទេហើយអាយ៉ាពួកអូនតមុនទៅបងតំណាក់ឲ្យបានហើយណែលោកមិនបានជាលោកបៃបងជីនបើខ្ញុំមិនបែកគាត់មិនដូចទៅរកស្លាប់ហើយទេអីនាងក៏ដឹងនេះអញ្ចឹងក៏លោកមិនអាចបាយធន់ដល់ម្លឹងនេះហើយខ្មោចយកអីឥឡូវគាត់ស្លាប់បាត់ហើយយើងពិភាក្សាទៅតោះមកទៀតគួរធ្វើយ៉ាងម៉េចទៅអើយគិតមើលគួរធ្វើម៉េចទៅធានជីងរកបងស្រីរបស់ខ្ញុំគាត់ប្រកាសជានឹងធ្យោបាយទៅទៅធានជីងតោះគួរមកឆាប់ជួយយូគាត់ទៅមកជួយឆ្លើយគ្រាមគាត់ផងជួយឆ្លើយ
លោកមេតបកងតបកងពលទី12ជុំគ្នាហើយសូមលបងនិយាយទៅកងតបកងពលទី12កងទី5ជុំគ្នាហើយសូមនិយាយទៅមិនឆេងបំពេញដងតារបស់យើងបីចំនួនមកហើយដើម្បីរឿងបំរះយើងបានធ្វើការតស៊ូសុនចង់សានមានប្រជារាជគ្រប់គ្រងគាត់បានធ្វើការតស៊ូបានជោគជ័យហើយផ្ដាច់ការគ្រប់គ្រងរបស់មិនឆេងហ្វុងអេសៀនគឺមានកំភ្លើងធំហើយក៏ធ្វើការតស៊ូបានជោគជ័យដែរបានបណ្ដេញជូអ៊ីចេញពីរាជវាំងបានជោគជ័យទៀតសុនទៀនអ៊ីងខ្ញុំក៏មានកំភ្លើងតិចតួចហើយរៀនក៏មិនជ្រៅជ្រះដែរអត់សិតអត់មានអំណាចតែបើសិនជាធ្វើជាកងទ័ពតស៊ូហើយត្រូវតែដឹកនាំកងទ័ពទាំងអស់គ្នាតស៊ូឲ្យបានជោគជ័យអ្នកទាំងអស់គ្នាថាទៅមើលតើត្រូវទេត្រូវហើយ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 ប៉ុន្តែបាននិយាយទៅសមត្ថភាពរបស់ពួកយើងគឺពិតជាមានកំណត់មែនបើថ្ងៃនេះមានឱកាសល្អមួយពីព្រោះថានៅខាងក្រោមជើងរបស់យើងនេះគឺជាកន្ទុយពុករលួយរបស់មន្ត្រីនៅក្រោមដៃមន្ត្រីនេះបង្កប់ទៅដោយកំណត់ដ៏មានតម្លៃទ្រព្យសម្បត្តិ300ឆ្នាំរបស់មន្ត្រីគឺកំនៅខាងក្រោមនេះហើយទ្រព្យសម្បត្តិទាំងនេះការពិតគឺជារបស់ជារាជគ្រប់រូបប៉ុន្តែមន្ត្រីយកធ្វើជាហេតុផលពួកគេយករបស់ទាំងអស់នេះស្លាប់ទៅជាមួយនឹងទ្រព្យសម្បត្តិនេះកាប់កេងពីយើងយកទៅជាមួយថែមទៀតពួកឯងថាទៅមើលតែយើងគួរតែធ្វើការតស៊ូឬក៏អត់និយាយទៅតស៊ូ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 ឡាដើម្បីដូនតារបស់យើងនិងបងប្អូនជនរួមជាតិសុនទៀនអ៊ីងខ្ញុំចង់ចិត្តធ្វើការតស៊ូតស៊ូដល់ជីវិតរបស់អ្នកស្លាប់ធ្វើឲ្យតសម្បត្តិដែលជារបស់យើងនេះមកបំរើពួកយើងវិញយើងបំរើភាពតស៊ូថ្មីទៀតលោកមេតបពួកខ្ញុំធ្វើតាមបញ្ជារបស់លោកត្រូវហើយពួកយើងធ្វើតាមបញ្ជារបស់លោកមេតបទាំងអស់គ្នាធ្វើការតស៊ូចំពោះមិនឆេងតស៊ូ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 ឡាកំពូលទី2កំពូលទី5របស់ជំនុំនៅទីនេះនៅភ្នូរបស់ឆេស៊ីនៅពេលដែលតស៊ូមិនទាន់ចប់អ្នកណាក៏មិនអាចចាក់ចេញពីទីនេះបានដែរអ្នកណាក៏មិនអាចចូលមកដែរអ្នកដែលល្មើសនឹងបញ្ជាត្រូវបាញ់ចោលអ្នកទាំងអស់គ្នាយល់ហើយនៅយល់ហើយយល់ហើយយល់ហើយគាត់តើអត់បញ្ហាអីធំដុំទេឥឡូវនេះគាត់ធ្វើចឹងមិញខ្ញុំពិតជាមនុស្សស្មានថាសុនទៀនអ៊ីងគឺជាមនុស្សថោកទាបប្រមល់គុណយ៉ាងនេះសោះខ្ញុំខ្លាចតែបងជីងដឹងខ្លួនឡើងវិញគាត់ខឹងគេរហូតដល់ស្លាប់អញកុំអត់ភ័យអីឥឡូវអញ្ចឹងអញមកចិនអ៊ីជឺកុំអត់គេចេញទៅក្រៅបងចាប់មនុស្សទៅសើពីស្ថានភាពនៅភ្នំខាងកើតសិនចាមានតែធ្វើអញ្ចឹងហើយអញចេញទៅក្រៅទៅចាទាំងអស់គ្នាមកតាមខ្ញុំอ
ហានអីងហានអីងបងជីនបងជីនបងចាត់មកហើយហានអីងនេះជាកន្លែងណាមិនក៏បងនៅទីនេះទីនេះគឺធានជីធានជីមិនក៏បងនៅធានជីពេលនោះបងរំធន់ចិត្តខ្លាំងពីបងបងចង់ទៅរកសុនទៀនអីងជំរះបញ្ជីសានគួរភ័យពេកខ្លាចបងទៅរកសេចក្តីស្លាប់ក៏បៃបងឲ្យសន្លប់គេឲ្យខ្ញុំប្រាប់បងថាគេដៃធ្ងន់បន្តិចហើយបងកុំកុំគួនគេអីអេមែនហើយភូមិម៉ាឡានយ៉ាងម៉េចហើយក្នុងខាងកាត់យ៉ាងម៉េចដែរភូមិម៉ាឡានត្រូវសុនទៀនអីឡំពាត់ឡើងចិត្តអស់ទៅហើយស្ថានភាពនៅក្នុងខាងកាត់អត់មានអ្នកណាដឹងទេមើលតែដូចជាមានរឿងធំហើយនេះមកពីបងមកពីបងសត្វតាជិះកំហុសរបស់បងទាំងអស់បងជិះនេះមិនមែនជាកំហុសរបស់បងទេទេនេះជាកំហុសរបស់បងបើកុំតែបងមានផ្នែកអត់ស្រីទៅជួយសុនទៀនអីងឥឡូវនាំចចកចូលផ្ទះសូមឲ្យគេមកចាត់ការមកភូធានកុំអីរឿងនេះមិនកើតឡើងទេរឿងនេះគ្មានតាក់តងជាមួយបងទេបងជួយសុនទៀនអីងគឺមិនខុសទេអ្នកណាក៏មិនដឹងថាគេគឺជាមនុស្សថាបទៀបប្រមល់គុណយ៉ាងនេះដែរមិនបានទេបងចង់ទៅភ្នំខាងកើតបងចង់ទៅរៀងសុនទៀនអីងបងទៅទៅរៀងគេអេចាបងជីនបងធ្វើអីណាអូនលែងបងទៅបងកុំទៅអីជានេះជានេះបងកុំទៅជានេះបងស្រីសើចដឹងដំណឹងអីខ្លះអត់ទេសុនទៀនអីងយកលេខថាបង្ហាត់តតគេបាត់គុំម៉ាឡានទាំងមូលអ្នកណាក៏មិនឲ្យចេញចូលដែរជានេះគំនុំរបស់យើងថ្ងៃក្រោយចាំដោះស្រាយចុះឥឡូវខ្ញុំចង់ទៅរៀបរៀងសុនទៀនអីឈប់សិនលោករៀបរៀងយ៉ាងណាគេមានគ្នា 30,000 នាក់សត្វតាជាកងទ័ពដែលវឹកហាត់ត្រឹមត្រូវបំផុតខ្ញុំមិនខ្វល់ទេបើភ្នំខាងកើតទៅគេក៏តើនៅការពៀសស្អីទៀតទៅសូមបែបភ្នំរតាក៏ខ្ញុំការពៀសមិនបានបើលោកយកថាទៅស្លាប់តើទេមានន័យនោះអញ្ចឹងខ្ញុំមិនខ្វល់លោកទេខ្ញុំតានេះចង់ខ្ញុំចូលមើលភ្នំខាងកើតជប់គ្រោះសម្បត្តិនេះឯឡើយសម្អាងនូវសមត្ថភាពលោកតាម្នាក់ឯងប្រកបជាមិនបានទេប៉ុន្តែក្រាបពីខ្ញុំអ្នកណាអាចជួយខ្ញុំបានទៀតមែនហើយខ្ញុំនឹងឃើញមនុស្សម្នាក់គេប្រកាសអាចជួយខ្ញុំបានអ្នកណាលោកជួយអីសុំលៀមមានជាតិថ្ងៃណាស់លោកព្រោះមើលទៅនេះហៅថាទុកគ្រឿងសមុទ្រ3យ៉ាងណាយល់ដែរទៀសុបគ្រឿងសមុទ្រ3យ៉ាងត្រូវហើយសុំនេះឆ្លោះឆ្ងាញ់គួរសមត្រូវហើយត្រូវហើយពិតជាមានរសជាតិដូចនៅក្នុងរាជវាំងមែនឬថាចុងភៅពិតជាផ្នែកយោធានៅណានជិញខំតែជិញពីជីជាងមកគឺដើម្បីតែញ៉ាំឲ្យបានសប្បាយប៉ុណ្ណោះទេមើលទៅយើងនៅតែមានព្រះគុណតាមតែហើយតែព្រះអង្គមានព្រះបន្ទូលត្រឹមត្រូវហើយត្រូវហើយត្រូវហើយណែបងជួយណែលោកអូនអាចទទួលថ្វាយព្រះអង្គតិចបានទេថាខ្ញុំមានការសំខាន់ចង់គាល់ព្រះអង្គណាព្រះអង្គកំពុងសោយកញ្ញាមានការឲ្យចាំពេលរសៀលចាំមកតែរឿងនេះសំខាន់ណាស់តែលោកអាចមានកាយនឹងបាទធូទីជឺមិនបាច់ឯងមកកន្លែងយ៉ាងនេះអ្ហ៎បាទធូមានរឿងសំខាន់ណាស់មានគេចង់គាល់ក្នុងខាងកើតឯងនាំខ្ញុំទៅគាល់ព្រះអង្គទៅខ្ញុំចង់និយាយជាមួយត្រង់មកតាមខ្ញុំមកអូននៅកន្លែងនេះហើយជឿតោះឡើយមិនតបមើលទៅទឹកចិត្តរបស់អ្នកទាំងអស់គ្នាខ្លាំងខ្លាសម្បំណាស់នេះជាបញ្ជាក់ថាលោកដឹកនាំបានល្អហើយណាណាស់សិនណា
តាំងពីតូចមកគឺខ្ញុំចេះតែវាយមនុស្សចេះតែជេរមនុស្សទេហើយនឹងធ្វើបាបស្រីមិនម៉ៃគាត់ធ្នោអ្នកមានសុទ្ធតែជាទាំងធ្វើបាបកម្មឥឡូវនេះខ្ញុំលោកមេតបាទលោកគិតច្រើនពេកហើយស្ដេចជូអ៊ីនៅមានបញ្ជនតើជីជឺឯងថាសុនទិនអ៊ីងចង់កក់ភ្នោនៅខាងកើតនោះម៉ែនេះក្រាមទូលគឺសុនទិនអ៊ីងដែលជាមេតបកងពលទី12តែជាកូនចៅរបស់មេបញ្ជាការក្រាមទូលមេបញ្ជាការជាងគួរសំចំពោះយើងខ្លាំងណាស់លោកប្រធានយានដែលនៅអសានស៊ីក៏ជាមន្ត្រីរបស់យើងដែរគឺជាមេតបម្នាក់ហ៊ានប្រឆាំងនឹងអ្នកបតីបំពេញលិភ្នោខាងកើតផងអីតាមែនទេអស់លោកក្រាបទូលក្រាបទូលក្រាបទូលត្រួតត្រួតត្រូវគិតពីមហោបមួយតុកនេះសិនទៅគេខំចេញចុងភៅមកពីជីងជាងលោកដឹងថាហេតុអីទេគឺដើម្បីឲ្យយើងបានសប្បាយជីងយឺលោកព្រួយចិត្តខុសរឿងមិនតិចហើយណាប៉ុន្តែព្រះអង្គគេពិតជាចាត់ទិហេតុតឡំពាត់ភ្នោះខាងកើតនិងបិទផ្លូវសំខាន់មែនមើលទៅប្រហែលថ្ងៃនេះគេចុះមិនក៏យើងឮថាមានចៅមួយក្រុមមានបំណងអាក្រក់ចំពោះភ្នោះខាងកើតសិនទៀនអ៊ីងក៏ចាត់ទិហេតុការពារកងទ័ពជាតិអាចទៅការពារភ្នោះខាងកើតតាហេតុអីទៅនេះគឺបានន័យថាគេគោរពយើងណាទឹកដីនៅតែជារបស់យើងត្រាំទូលទឹកដីនៅតែជារបស់យើងទេប្រងមិនអាចប្រហែសបាននោះទេណាសុនទិនអ៊ីងពិតជាមានដំណងមិនល្អចំពោះភ្នោះខាងកើតមែនជិញជឺកាលពីមុនឯងក្បាន់មហាឆេងរត់ទៅប្រទេសអង់គ្លេសយើងយកយល់ថាពុករបស់ឯងនេះក៏ជាមន្ត្រីស្មោះត្រង់ពីជំនាន់អត់មានដាក់ទោសឯងទេគ្រាន់តែដេញឯងចេញពីភ្នោះខាងកើតតែមិនស្មានថាឯងមិនចេះកែខ្លួនឯងដឹងទេស្ថានភាពនឹងស្ថិតក្នុងពេលបច្ចុប្បន្ននេះគឺពិបាកប៉ុណ្ណាណាទាហានក្រាបទូលដេញគេចេញទៅទទួលព្រះជាជាតិជឺអញ្ជើញអ្នកនាងម្ចាស់រកខ្ញុំមែនត្រូវហើយសុនទៀនអ៊ីងបានដឹកនាំកងទាហានរបស់គេទៅភ្នោខាងកើតហើយហើយឡើងពាត់ភ្នោឈើស៊ីទីគេចិត្តចាប់ដាំចាត់ការហើយអេអីក៏លឿនម្ល៉េះសុនទៀនអ៊ីងសំបីខ្ញុំក៏មើលម្នាក់នេះមិនធ្លុះដែរមិននឹកស្មានថាគេខ្លាំងធំពេះមេឃយ៉ាងនេះបោកកហល់ចាត់ការយ៉ាងនេះដូច្នេះឥឡូវពេលវេលារបស់យើងបោកកហល់ណាខ្ញុំលើកថាភ្នោះឈើស៊ីគឺភ្នោះអស្ចារ្យជាងគេក្នុងលោកមិនដូចជាភ្នោះស្នំអាចតឹងអើដែលយើងកោះកាលពីលើកមុនទីជុំវិញរងមន់សម្បានណាអត់មានសុខបាយកោះបានទីមិនមែនពួកមនុស្សសុនទិនអ៊ីនឹងអាចកោះបានទីលើលោកនេះមានតែអ៊ុងស៊ីអ៊ីទេដែលអាចរកឃើញច្រកចេញចូលភ្នោះនោះបានរឿងដែលខ្ញុំបារម្ភគឺរឿងនេះហើយមនុស្សដែលខ្លាំធំធ្វើផ្ដេសផ្ដាស់ដូចជាសុនទិនអ៊ីអញ្ចឹងដល់ពេលរកច្រកចូលពិតប្រកាសមិនឃើញហើយបាត់បង់ចិត្តអំណត់នោះគេប្រហែលជាធ្វើអ្វីផ្ដេសផ្ដាស់ដល់ពេលនោះគេបំផ្ទុះផ្ដេសផ្ដាស់អីវ៉ាន់នៅខាងក្នុងគឺត្រូវគេបំផ្លាញអស់
តែឥឡូវនេះមានបញ្ហាដ៏ធំមួយបងសៃអ៊ីបាត់ខ្លួនទៅហើយថាម៉េចគាត់បាត់ខ្លួនហើយដូច្នេះមានតែឯងទេតែនិយាយរឿងសហការជាមួយសុនទៀនអ៊ីងជួយបាក់ភ្នោឆេស៊ីឲ្យគេបាត់មែនតែឯងមិនសូវស្គាល់ភ្នោឆេស៊ីតែទោះជាយ៉ាងណាក៏ឯងជាកំពូលអ្នកខ្លាំងដែរមានបញ្ហាអីទេខ្ញុំនឹងប្រឹងឲ្យអស់ពីសមត្ថភាពល្អអញទៅចុះម៉ាមើលចុះនេះមិនមែនជាផ្លូវចូលភ្នោទេខ្ញុំក៏មិនដឹងដែរភ្នោរបស់ព្រះមហាសត្យយ៉ាងនេះធ្វើបែបនេះមើលទៅកន្លែងណាក៏ដូចគ្នាដែរណាតែមិនតបរកបែបនេះទៀតក៏មិនមែនជាជួបបានដែរព្រោះយើងសតតែម្ដងធ្លាប់ធ្វើការងារកក់ភ្នោឥឡូវមើលទៅអត់ដឹងទេអញ្ចឹងយើងដាក់ឲ្យវាផ្ទុះឲ្យរៀបស្មើតែម្ដងទៅត្រូវហើយដាក់ឲ្យផ្ទុះធ្វើគេភ្ញាក់បានបណាទៅម្យ៉ាងទៀតភ្នោឆែលស៊ីគេធ្វើបានល្អប៉និតណាស់ណាបើរំភើបដាក់ខុសទីតាំងភ្នោគឺត្រូវស្រុតចុះទាំងមូលហើយអណ្ណពេលនេះទោះសម្បត្តិអីក៏រកមិនឃើញនោះដែរតែជាមិនជាងបាទព្រោះឯងទៅរកមនុស្សមួយចំនួនមកផ្លាស់គ្នាកប់ភ្នំមកឬមួយក៏ដូនតាគេធ្លាប់គាត់ក៏បានដែរខ្ញុំមិនជឿថាក្នុងចំណោមកូនចៅរបស់យើងរាប់ម៉ឺនអ្នកអត់មាននរណាម្នាក់ដែលមិនដែលធ្លាប់កប់ភ្នំទេអេសុំសួរបន្តិចបន្ទប់លោកអធិការនេះណានៅខាងនោះណាគឺបន្ទប់នេះហើយលោកនេះពួកយើងមានសំខាន់មួយរីកាប្រាប់លោកណាមានតបប៉ងពលទី12សុនទៀនអ៊ីងបាននាំកូនទៅហ៊ានត្រឡប់ព័ន្ធក្នុងខាងកើតចង់កប់ភ្នោថាម៉េចកប់ភ្នោត្រូវហើយសុនទៀនអ៊ីងឡំព័ន្ធភ្នោខាងកើតហើយបើលោកគ្នាតែមិនចាប់មនុស្សទៅទៀតគឺយឺតពេលហើយហើយពួកនេះជាអ្នកណាម៉េចបានជាពួកនាងដឹងពួកខ្ញុំនាងគឺអ្នកភូមិម្លានដែលនៅក្បែរភ្នោខាងកើតឈ្មោះហាន់អ៊ីងពួកខ្ញុំជាមិត្តភក្តិខ្ញុំឃើញដល់តបភ្នែកត្រូវហើយគេបានបណ្ដាញអ្នកនៅក្នុងភូមិរបស់យើងចាញ់អស់ហើយរឿងនេះស្ដាប់ទៅពេលងឿងឆ្ងល់មែនដ្មងហើយប៉ុន្តែខ្ញុំយល់អារម្មណ៍របស់អ្នកទាំងពីរដែរហើយប៉ុន្តែរឿងកោះភ្នោគឺមិនមែនពួកខ្ញុំគ្រប់គ្រងទេពួកលោកទៅរកពួកប៉ូលីសទៅរឿងកោះភ្នោលួចអីវ៉ាន់នេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់គេគេឡើយគ្រប់គ្រងអីរឿងកោះភ្នោពិតជាមិនមែនជាការងារខ្ញុំទេលោកបងជីពួកយើងតាមប៉ូលីសទេទៅយើងប្រាប់ពួកគេឈប់ទៅអលឹងបានឈប់ឈប់ឈប់ដល់គ្នាឡាមកឡាមកឆាប់ឡើងឈប់ស្រួលមិនមែនពួកឯងម្នាក់ៗនិយាយពីសមត្ថភាពកប់ភ្នោរបស់ពួកឯងដូចគ្មានពីនៅលើលោកនេះអញ្ចឹងអ្ហ្មិចបានជាគ្មានសកម្មភាពអីសោះមុនពេលមេងងឹតនៅបាពួកឯងនៅតែរកមិនឃើញទៀតអញ្ចឹងពួកឯងយក10ដុល្លារម្នាក់ទៅជុំសាយយំរីទៅណាឮដាច់ទេទៅទៅធ្វើទៅឆាប់ឡើងធ្វើបន្តទៀតឆាប់ឡើងអ្នកដាទៅឆ្លងឡានពួកយើងទៅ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 អត់ឈប់ដល់អត់ឆ្លងលឺលឺអូលោកនេះពួកខ្ញុំមានរឿងសំខាន់ណាស់ចង់រកលោកធានហើលោកជួយប្រាប់គាត់ផងណាលោកនាយកអត់នៅទេគាត់ទៅជប់លៀងបាត់ហើយទៅជប់លៀងអញ្ចឹងលោកទូសាប់គាត់បន្តិចបានទេឬមួយក៏ចាត់មនុស្សទៅប្រាប់គាត់បន្តិចទៅ
ទូរស័ព្ទមកខ្ញុំអត់ដឹងថាគាត់នៅកន្លែងណាផងហ្នឹងទូរស័ព្ទយ៉ាងម៉េចទៅបងជីនអូនមានអារម្មណ៍ថាក្នុងការិយាល័យនោះប្រធានដូចជាមានសម្លេងអីអូនស្ដាប់មិនខុសទេអត់ទេអីហេបើថ្មីហ្នឹងហ៎អូយដាក់អូយលោកថ្មីហ្នឹងជិនជឺតាមអាយចង់យ៉ាងម៉េចហ្នឹងឯងស្រុកចូលមកថ្មីហ្នឹងសំទោសណាពួកយើងមានរឿងសំខាន់ណាស់ចង់រៀបការប្រាប់លោកមិនអាចដំណោះយូរទេអោចង់ចិត្តក្រាស់សិនណាអូនចាអាយយោមានរឿងអីទៅនិយាយខ្ញុំស្ដាប់ទៅមើលអើហើយនិយាយមើលមានរឿងអីនេះសុនទៀនអីឡាំគាត់ក្នុងខាងកើតចង់គាត់ភ្នោអោអាសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត